តោះយើងថ្ងៃនេះយើងនឹងធ្វើការសិក្សាអំពីរបៀបនៃការ remove green color ចេញពីវីដេអូនៅក្នុង Adobe Premiere Pro CC 2019អូខេតោះជឿជាក់ច្បាស់លាស់ឥតលម្អៀងដោយគេហទំព័រ fridaydailynews.com ចឹងជាបងប្អូននៃការបើកមក Adobe Premiere Pro CC 2019មកអូខេចឹងខ្ញុំយកពាក្យថា new project ពីព្រោះខ្ញុំធ្វើ project ថ្មីខ្ញុំដាក់ថា remove នេះដាក់ចំណងជើងអូខេដាក់ចឹងណាអូខេអូខេឥឡូវដល់ពេលនេះខ្ញុំទាញវីដេអូមួយចូលបណ្ដោយទៅខ្ញុំទាញ green color នេះណាអូខេនេះជាវីដេអូមួយដែលមានអូខេអញ្ចឹងនេះខ្ញុំទាញវីដេអូមួយដែលមានដាក់ green color ចេះអញ្ចឹងទៀតខ្ញុំនឹង remove green color នឹងចោលអូខេតោះអញ្ចឹងដើម្បី remove green color បានបងប្អូនដំបូងយើងចុចចំកន្លែងនេះសិនណាកន្លែងនេះសិនយកមកចុចកន្លែងវាហើយយើងចុចមកស្ដាំយើងពាក្យថា unlink អូខេអញ្ចឹងមកយើងចាប់ទាញវាឡើងលើមួយមកទុកប្រឡោះសម្រាប់ដាក់ green color អូខេបន្ទាប់មកយើងយកពាក្យយើងទៅយកវីដេអូមួយទៀតមកវីដេអូណាដែលយើងចង់ដាក់អូខេឥឡូវខ្ញុំចង់យកវីដេអូមួយនេះខ្ញុំយកវីដេអូមួយនេះមកអូខេចឹងខ្ញុំទាញដាក់ដែរអូខេហើយបន្ទាប់មកខ្ញុំលុបភ្លេងចោលពីព្រោះយើងប្រើភ្លេងខាងនេះណាឥឡូវលុបភ្លេងខាងនេះចោលយើងដូចគ្នាមក unlink មកហើយលុបតែភ្លេងចោលមក clear ក៏បានយើង delete នៅលើនេះយើងក៏បានដែរនៅក្នុង keyboard យើងបានហើយយើងទាញដាក់ឡើងនេះដល់ឡើងនេះមកអូខេអញ្ចឹងតើមកយើងចុចមកសញ្ញា2ទៀតបងប្អូនឃើញសញ្ញា2នេះណាសញ្ញា2នេះយើងមកពាក្យថានេះ effects បើយើងរកសញ្ញានេះអត់ឃើញទេយើងយកមកពាក្យថា window ហើយយើងពាក្យថា effects អូខេពាក្យ effect នេះមកវានឹងចេញកន្លែងយើងនេះទៅចេញកន្លែងនេះបងប្អូនបែកថា ULATA key អូខេពាក្យនេះណាពាក្យនេះជិះបងប្អូនក៏ចុចចំវាមកបងប្អូននេះទាញវាដាក់ចូលវីដេអូណាបងប្អូននឹងចង់ធ្វើអូខេវីដេអូមួយនេះអូខេអញ្ចឹងតមកយើងចុចទៅវាមកយើងយកពាក្យថា effect នេះមកអូខេទៅ effect នេះបងប្អូននៅនេះពេលមកដល់កន្លែងហ្នឹងហើយបងប្អូននេះគ្រាន់តែចុចចំសញ្ញា key color នេះចុចសញ្ញានេះមកហើយមកចុចកន្លែងនេះអូខេយកមកចុចនៅលើផ្ទាំង key ហ្នឹងណាផ្ទាំង green ហ្នឹងណាអូខេដាក់ហ្នឹងមកអូខេអញ្ចឹងបាត់ហើយបងប្អូនឃើញទេបាត់អញ្ចឹងបាត់មកគឺយើងចេញសញ្ញារូបវីដេអូនៅពីក្រោយវីដេអូនេះគឺជាអូខេខ្ញុំ back មកសិនមកនេះគឺជាវីដេអូមួយនេះណានេះវីដេអូខាងក្រោមនេះអូខេអញ្ចឹងអូខេបងប្អូនឃើញទេបាត់អាគឺ key បាត់ហើយអញ្ចឹងយើងរៀបចំវាស្អាតមកខ្ញុំចង់រៀបចំវាស្អាតខ្ញុំចុចអាហ្នឹងហើយខ្ញុំយកពាក្យថាអូខេ scan អញ្ចឹងមកអូខេយកពាក្យប៉ុណ្ណឹងណាអូខេអញ្ចឹងយើងសាកមើលអូខេបងប្អូនឃើញទេបាត់អា green color បាត់ហើយអូខេអញ្ចឹងនេះបងប្អូនគ្នាអាចជ្រើសថាចង់យកប៉ុណ្ណាអាស្រ័យលើបងប្អូនទាំងអស់គ្នាណាអញ្ចឹងនេះគឺជារបៀបនៃការ remove green color ចេញអូខេអញ្ចឹងបងប្អូនគាត់តែកាត់មកកាត់ចោលមកអូខេហើយសាក់ play អូខេឥឡូវយើងដាក់វា scale ឲ្យពេញនេះមកអូខេពេញអញ្ចឹងណាឲ្យវាពេញអេក្រង់អញ្ចឹងអូខេតោះអញ្ចឹងយើងសាក់លេងសិនមើលអូខេបងប្អូនមិនឃើញវីដេអូរត់ទេមិញអូខេនេះវាយើងនឹងឃើញវីដេអូរត់ឥឡូវយើងបិទសំឡេងសិនទុកអូខេ
ok chắc nhiên cho mới video này cứ rót được bị cao cái rót nó ní cái rót ok ta ok xem ôn rồi đấy bọn ok chắc ní hai cứ chi biệp này cả remove green color change pi backgroundនៃវីដេអូចាស់របស់យើងដោយបន្ថែមវាទៅជាវីដេអូថ្មីក្នុង Adobe Premiere Pro CC 2019អូខេអញ្ចឹងស្គាល់បងប្អូនអាចធ្វើបានណាអូខេអញ្ចឹងបាយបាយជួបគ្នាវីដេអូក្រោយណា